បើសុំដោយជាចង្វាក់ញាក់500បាត់ម្ដងណាបើតោះរំជាចង្វាក់ញាក់ម្ដងស្រីខ្លួនឯងមើលតែមកកែផងនេះមកអោកខ្ញុំសឹកប្រសឡាញ់បង
មុនចេញញ៉ាំលួចថាប្រកាសខ្លួនញ៉ាំក៏អុំទៅស្ដាយអ៊ូឡុងនេះក្បែរខ្ញុំត្រឹម5នាទីមានអារម្មណ៍ដូចចុះសំរងស្រស់ស្រួលតែខ្ញុំមកចង់ស្រួលនេះមកបួលឡើងជាខ្ញុំរកេងឡើងដួលបងជួយមកវត្តមាននៃភ្ញៀវកិត្តិយសទាំងអស់គ្នាផងដែរបាទមករំលឹកកំសាន្តសบายសบายទាំងអស់គ្នាផងដែរបាទ Yes I do look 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 អានេះខ្ញុំនិយាយតែតាំងខ្ញុំតាំងលេខដុំឥតគេមកខ្ញុំអត់ជួយអត់ស្គាល់កំជឿដោយស្និទ្ធរកខ្ញុំបារម្ភចុះស្អប់ខ្ញុំកុំចូលមកជិតមិត្តមិត្ត2 3នាក់ប្រសាជាងយកអពើធ្វើមិត្ត Yes I do look អ្នកអន់ដល់អន់ហើយអន់នៅតែមិនអន់ទៀតទៅជឹង Yes sir Yes sir you look ហ៊ានបសំដែងតែមិនដែរហ៊ានលុកខឹងខ្ញុំពេកតិចតែដសាយឈាមហើយខ្ញុំនៅស្ងៀមបសិនវាឡាឈាមវាកំរងបានប្រូកែរបស់អូកុំមិនមកដល់ចាំមកយើងស៊ីសោះសបោណាស់ពួកអាចឈឺវែកពួកនេះឆ្លងតាម DNA ជំងឺនេះដូចជារៀងធំធំបំបាត់អត់បានលយជាងគេជ្រើសវាលើលោកមានតែមួយជាងជន់មិនដែរទៀតបាត់ទៅលេឡើងចាំមកខ្ចីមើលមកគេគេឲ្យមកកែមកកែភ្លេងខ្លួនធ្វើមេToday we all on side with was one way in the party គេជួយចូលរួមកម្មវិធីគួយទៅដល់ VIP ទៅណាក៏គេរាក់ទាក់ស្រីស្រីចូលចិត្តហាក់ខ្ញុំ funny មើលទៅងាររីច្រើនពេកចាំយកបកការរូប1 and e e e ហ៊ូហេហេហេ Yes you look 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 Yes you look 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 Yes you look look lookគេខ្លាំងមិនដាច់ហើយអង្គរពីអ្នកនៅក្រោយអូស្ទៀវបំមកកណ្ដោះអាចេសូនរីដាចោះធួធ្វើសងសាពពែទៅក៏ប្រទេរដូចជាអាកាទុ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 បៃស្នេទុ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 ក៏ប្រទេរបៃស្នេទុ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 បៃស្នេទុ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 ក៏ប្រទេរបៃស្នេជីលោប្រដាចង់សពក៏ចង់ទៅណាជីឆាងក្នុងអោចាំអ្នកមកសោះចាប់អរំចាប់អរំចុះកងត្រាកូនមីបបបបេបេចំណុយដោយដារាបេបេចង់ខ្ញុំលឺស្រ័យមក Baby em ដែលតែធម្មតាបើសិនរឹកស្រីនេះចង់រងចាំមកឋានៈធនឬក៏ចង់ឲ្យបងហៀកងអាមសុំដឹងផងនេះដល់បានទីអ៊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 ី Lady ទៅដុំនេះទេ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 អ៊ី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  Lady ដល់បានទីអ៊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 ី Lady ទៅដុំនេះទេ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 អ៊ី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  Baby ថាឡាច់ឯប៉ុណ្ណឹងបងអ្នកទៅប៉ុណ្ណឹងសាច់សុំមករឹងលុយឡានទៅប៉ុណ្ណឹងទីនីនឹងខ្ញុំស្រស់ស្រាយព្រលឹមរីករាយពេលម្លឹងថ្ងៃថ្មីមិនសង្ឃឹមទុះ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 មិនស្នេហ៍ទុះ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 ក៏ប៉ុន្តែមិនស្នេហ៍ទុះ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 មិនស្នេហ៍ទុះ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 ក៏ប៉ុន្តែមិនស្នេហ៍ឡានទៅនៅក៏អីពីចង់ដាក់លេខក្នុង PP អូនបង Infallory ចលពីដាល់មិនមែនមែននេះទៅមកចាយទៅស្ថិតទីណណោះស្រីទៅពីឆ្មាមកដែរទុះទៀតចាក់ចោលសំទៀតថ្មីទីក៏បូសាសាមើលទៅក៏ទៅសម័យអូអូអូអោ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 បើសិនដូចស្រីនេះចង់រងចាំមកឋានៈធនំឬក៏ចង់ឲ្យបងគៀកងអបសុំដឹងផងឯដល់បានទីអ៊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 ី Lady ទៅដុំនេះទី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 អ៊ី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  Lady តាបានទីអ៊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 ី Baby ទៅដុំនេះទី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 អ៊ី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  Baby ហ៊ឺអោអោអោអ oh, អ oh, oh. oh, oh, oh.